គីមជីសុកនិងលីជូហ្យុងក្រោយមានព័ត៌មានចចាអារ៉ាមពេលនេះផលិតកម្មរបស់អ្នកទាំងពីរបានចេញមកបញ្ជាក់ពីការណាត់ជួបរបស់ពួកគេហើយបន្ទាប់ពីមានដំណឹងលេចឮពីការណាត់ជួបរបស់តារាសម្ដែងគីមជីសុកនិងលីជូហ្យុងកាលពីថ្ងៃទី14ខែសីហាតំណាងឲ្យផលិតកម្ម Alien Company ដែលជាត្រនំរបស់គីមជីសុកបានចេញមកបញ្ជាក់ពីទំនាក់ទំនងរបស់ពួកគេទាំងពីរថាពួកគេពិតជាមានទំនាក់ទំនងល្អជាមួយគ្នាពិតមែនពួកយើងនឹងរីករាយខ្លាំងប្រសិនបើអ្នកទាំងអស់គ្នាឃ្លាំមើលពួកគេដោយក្រសែភ្នែកកក់ក្ដៅចំណែកអ្នកតំណាងឲ្យផលិតកម្ម YG Entertainment ដែលជាត្រនំថ្មីរបស់ Lee Joo Young ក៏បានចេញមកបញ្ជាក់ឲ្យដឹងផងដែរថាជាការពិតដែលពួកគេបានណាត់ជួបគ្នានិងសង្ឃឹមថាអ្នកទាំងអស់គ្នានឹងគាំទ្រពួកគេដោយភាពកក់ក្ដៅក្រោយពេលដែលផលិតកម្មទាំងពីរបានចេញមកបញ្ជាក់ពីទំនាក់ទំនងរបស់ពួកគេរួចស្រាប់តែមានព័ត៌មានក្នុងស្រុកមួយបានរាយការណ៍ថាតារាសម្ដែងស្រី Lee Joo Young បានសម្រេចចិត្តមិនបន្តកងត្រាជាមួយផលិតកម្មYG Entertainment ទៀតទេនឹងចុះកងត្រាថ្មីជាមួយផលិតកម្ម Alien Company ដែលជាត្រនំថ្មីរបស់ Kim Ji Suk យ៉ាងណាមិញអ្នកតំណាងឲ្យផលិតកម្ម YG Entertainment ក៏បានចេញមកបញ្ជាក់អំពីបញ្ហានេះផងដែរថាកងត្រាថ្មីរបស់ Lee Joo Young និង YG បានផុតកំណត់ហើយនឹងជាការពិតដែលតារាសម្ដែងស្រីម្នាក់នេះនឹងចុះកងត្រាជាមួយ Alien Company ស្រាប់ពេលជាមួយគ្នានេះអ្នកតំណាងឲ្យផលិតកម្ម Alien Company ក៏បានចេញមកបញ្ជាក់ឲ្យដឹងដូចគ្នាថាជាការពិតដែលខាងយើងបានចុះកងត្រាជាមួយតារាសម្ដែងស្រី Lee Joo Young ទោះជាយ៉ាងណាក៏ដោយអ្នកគាំទ្រជាច្រើនក៏បានចូលរួមសម្ដែងក្តីរំភើបនិងត្រេកអរចំពោះស្នេហារបស់ពួកគេទាំងពីរពីនាងខ្ញុំច័ន្ទរា TV5 Online News